Fuji Electric ដែលមានការទទួលស្គាល់អំពីគុណភាពត្រង់ស្ពូ Fuji Electric ដែលជាផលិតផលរបស់ក្រុមហ៊ុនជប៉ុន ក្រុមហ៊ុនអគ្គិសនីកម្ពុជា EDC បានបញ្ចូលស្លាកសញ្ញាផលិតផល Fuji Electric ទៅក្នុងបញ្ជីសម្ភារៈដែលអាចប្រើប្រាស់ក្នុងបណ្ដាញអគ្គិសនីកម្ពុជា ក្រុមហ៊ុនអគ្គិសនីកម្ពុជាបានទិញត្រង់ស្ពូ Fuji Electric ជាច្រើនសម្រាប់ទុកបម្រុងដាក់នៅក្នុងឃ្លាំងនិងទុកប្រើប្រាស់សម្រាប់ជាប់ជូនអតិថិជនរបស់អគ្គិសនីកម្ពុជា Fuji Electric មានផលិតផលអគ្គិសនីជាច្រើនសម្រាប់បំពេញតម្រូវការរបស់ប្រជាជននៅក្នុងព្រះរាជាណាចក្រកម្ពុជា